Hello គេនេះជាជំនាញបាទអឹមហេណៃថ្ងៃដែរខ្ញុំនឹងមកអើយខ្ញុំនឹងហ្គេមមួយដែលមានឈ្មោះថា Minecraft ហ្នឹងហើយតែ Minecraft ខ្ញុំគឺអត់ហ៊ានទេណាគ្នាគឺខ្ញុំ down ឲ្យ fake លេងទេដោយសារខ្ញុំអត់ទាន់ចេះលេងទេណាគ្នាហើយយើងតំតាចូលមកដំបងចឹងចូលមកដំបងយើងមកកាប់ឈើហ្នឹងមកណាគ្នាយើងខ្ញុំឃើញគេលេង Minecraft ពេលហ្នឹងគឺចូលមកដំបងគេគេកាប់ឈើប៉ុន្តែក្រោយនេះខ្ញុំឃើញដូចជាមានភូមិណាគ្នាខ្ញុំរកភូមិមើលសិនហើយខ្ញុំច្រឡំដាក់ណាគ្នាខ្ញុំច្រឡំអានេះយើងលើបេរងបាណាគ្នាមើលក្រោយខ្ញុំដាក់លើ Java ណាគ្នា Java វាស្រួលហើយយើងនោះឃើញភូមិឯណាគ្នារត់ចូលមួយមកនេះគឺដាក់រៀងងឿនទេដោយសារអត់សូវមានអីមើលទេណាគ្នានឹងគ្រាន់ចូលរបស់អ្នកភូមិណាគ្នាតែនេះគឺមានអីបាននំប៉័ងបានអីផ្សេងគេបាន4ណាតាណាអានេះខ្ញុំមិនដឹងអីទេណាគ្នាអឺអត់ដឹងអីខ្ញុំប្រហែលរបស់ដាក់អវ៉ាន់តែខ្ញុំឃើញថាអត់ឃើញមានអីណាឃើញបើកថង់បានតែអត់ក៏មានអត់ឃើញមានអីយើងយើងកុំខ្វល់ច្រើនយើងចូលមកនេះមានក្រែយើងអ្នកភូមិអញ្ចឹងហើយយើងដាក់ក្រែហ្នឹងមួយគឺដាក់ក្រែហ្នឹងហើយឃើញអ្នកភូមិអីផ្សេងផ្សេងណាគ្នាហើយយើងធ្វើការបើកទ្វារមួយទៀតនេះមានឈើអូអានេះគេអូអានេះគឺគេថាហ្នឹងខ្លាំងជាងគេណាគ្នាអញខែដៃមែនណាតែដូចជំនឿអាខាងមួយទេគឺឈ្មោះគេ Netherite ហើយយើងកុំយកអាស្លឹកឈើនោះអាអាស្លាបអមនោះក៏ល្អដែរប្រហែលវាដាក់យសេះអាហ្នឹងប្រហែលដាក់យសេះណាគ្នាហើយយើងធ្វើការដើររកទៀតសិនពួកគេក៏ចំជ្រូកអាជ្រូកគេមិនយ៉ាងមកបើជ្រូកមុខអីចឹងអត់ស្អាតទេហើយយើងធ្វើការដើររកផ្ទះនៅបណ្ដោះអាសន្នណាគ្នាអីចាស់ផ្ទះនេះរយវ៉ាវផ្ទះនេះរយខ្ញុំចង់បានតែនឹងណាគ្នាមើលយើងអាចនឹងគិតគូរកន្លែងនេះសិនអាចនឹងរស់នៅកន្លែងនេះជាបណ្ដោះអាសន្នសិនណាគ្នាវិស័យយើងអត់មានផ្ទះទេយើងអាចរកផ្ទះអ្នកភូមិធ្វើផ្ទះក៏បានឬយើងធ្វើផ្ទះចិនអ្នកភូមិក៏បានហើយយើងក្រាស់ដើរក្រៃសិនណាគ្នាយើងយើងមើលរបស់ដែលយើងអាចក្រាស់បានយើងដឹងយើងក្រៃគេវនបនដូចជាត្រូវការបថៅអីខ្ញុំអត់មានបថៅទេណាគ្នាអត់មានបថៅអត់មានអីទេតែក៏យើងកុំតាប្រយ័ត្នយើងទីមួយយើងដើរយូររវ៉ាន់គឺនេះក្រោយនេះបានខោវ៉ាវពិតជាយខាងមែនទែនយើងគឺបានខោខ្ញុំពេលសប្បាយចិត្តណាស់នេះយើងបានពាក់ខោនេះយើងពាក់ព្រៀបមកព្រៀបយើងគឺស្អាតខាងមែនទែនយើងអាហ្នឹងគឺខោកាកជាងគេទេប៉ុន្តែយ៉ាងណាក៏យើងបានពាក់ដែរណាគ្នាវារៀងតាន់ជាងមុនដែរកាលនេះអត់ដឹងមានអីទេគឺវាក៏អញ្ចឹងគឺខ្ញុំអត់ដែរស្គាល់ទេហើយដល់មកគឺអាអាប្រអប់នេះឃើញរយឃើញរយពេកអ្នកគ្នាយើងកាប់យកមកទុកផ្ទះណាគ្នាអាងវាដូចឆេះដែរតែគ្រាន់វារយវាអាចបើកបើកចឹងបានហើយដាក់របស់ដូចតែឆេះដែរទេហើយឥឡូវឈៀតកាប់ឈើខាមកយើងគួរទុកពេលទៅទេហើយយើងឈៀតកាប់ផ្លែណាយ៉ាវាអត់ខាត់ពេកទេយើងកាត់តាមផ្លែទេយ៉ាបានហើយអូណាគ្នាអូអត់អីអត់អីយ៉ាយ៉ាបានឈើបានឈើហើយយើងបាន6ឈើណាគ្នា6ឈើមិនដឹងបានមែនទេអាពេលក្រាស់អានោះហាហើយធ្វើការទៅផ្ទះផ្លែទៅទេកំអូកាលនេះមានអីគោលណាគ្នាហើយក៏មានអីគោលហ្នឹងញ៉ានឹងប្រើនៅពេលក្រោយអូម៉ែបានអេមរ៉ណាគ្នាអេមរ៉គេយកធ្វើអីគេយកទៅដូរមួយអ្នកភូមិហ៎ហើយយើងកុំខ្វល់ច្រើនអាពេលនេះខុនឈើច្រើនខាងមែនទែនយកដាក់មកម៉ែបាន16ដែរហើយយើងក៏ក្រានេះបានច្រើនណាស់ណាម៉ែច្រើនដល់ក៏បានហុកបាន2 stack ហើយយើងយកអាហ្នឹងបើជា stick ណាគ្នាមកយើងនឹងទៅធ្វើអីគេអឺ pickaxe ប៉ុន្តែមកយកធ្វើ pickaxe ខ្ញុំដូចជាខាផ្ទះរឿងប្រហែលមានឆាបើមកមានឆាមែនខ្ញុំមកអូរបស់ញ៉ាំអីគឺយកអត់ចេះខ្វះទេគឺចូលភូមិនេះគឺសំណាងតែម្ដងកើនមកកើនកន្លែងចំភូមិអានេះគេឲ្យយើងធ្វើអីខ្ញុំមិនដែរសំខាន់ដាក់ឆាកន្លែងនេះមួយខ្ញុំទុកដាក់អវ៉ាន់ផ្សេងផ្សេងតែឥឡូវដូចអត់មានអត់តន់ដាក់អវ៉ាន់អីណាគ្នាយើងចូលក្រាស់មកផ្លែយើងចូលក្រាស់អឺក្រាស់ pickaxe ក្រាស់អីហ្នឹងណានេះមុនដំបូងយើងក្រាស់អ៊ីច្រឡំច្រឡំដាក់ចូលអ៊ីដល់មកទេអាំងដល់មកអឺជឿច្រឡំដាក់ចូលបាត់ហើយអឺ ទាំងដាក់មិត្តទៀតខ្ញុំមិនចេះដកទេអាហ្នឹងប្រហែលអាថ្មីមើលកាមកដូចអត់មានទេហើយយើងក៏ខ្វល់យើងក្រាស់នេះកាមីក្រាស់គេអាគេហៅ stick ណាគ្នាអាហ្នឹងយើងត្រូវការដាក់ឈើ2ហើយយើងដល់ក្រាស់កន្លែងនេះយ៉ាបាន8ហើយយ៉ាអាហ្នឹងស្រួលក្រាស់ទេឲ្យយើងធ្វើការពឿតអឺ pickaxe មួយមកណែបានហើយហើយយើងពេលបាន pickaxe ហើយយើងកាប់ថ្មណាគ្នានេះគឺកន្លែងកាប់ថ្មថ្មខ្ញុំដាក់រៀងលឿនទេកុំឲ្យវីដេអូអឺអឺយូរពេកណាគ្នាវាកាប់ថ្មរៀងផ្លែទេអានេះខុនខ្ជូងឈិតកាប់ខ្ជូងខ្លះមកយ៉ាងគឺយកអត់ខានទេគឺចូលមកវគ្គនេះបានទាំង copper បានទាំងអីដែរហើយយើងនឹងភាគទី2យើងអាចនឹងរើចេញពីភូមិហ្នឹងណាគ្នាយើងទៅធ្វើផ្ទះថ្មីនៅកន្លែងណាវាវាហើយយើងបានថ្មប៉ុណ្នេះយើងយើងទៅដូរ pickaxe យើងទៅប្រើ pickaxe នេះវិញ pickaxe ថ្មណាគ្នាហើយយើងយើងកាប់អានេះបានរវែអានឹងរវែយកធ្វើអីទេផែរវែតែខ្ពស់រត់តែវាយគេឈឺមិនដឹងដែរគឺអានេះគឺអត់ដឹងអីទេកាប់មកបានច្រើនខាងតែអាហ្នឹង copper ណាមួយ copper ហើយយើងធ្វើការម៉ានទៀតមកគឺម៉ានយើងម៉ានយកតាម៉ានបានហើយដើម្បីឲ្យឥឡូវចិត្តជប់ទៀតបានណាខ្ញុំម៉ានម៉ានក្រាស់ឆាប់យប់ដល់កហើយហើយយើងធ្វើការមើលរបស់ពឿតដែលយើងត្រូវការពឿតសិនទីមួយយើងត្រូវការពឿតបថៅនេះណានេះបថៅមើលនេះបថៅយើងទុកអាអានេះដែលអត់សូវមានប្រយោជន៍យើងទុកចូលហ្នឹងហើយអាមានប្រយោជន៍គឺយើងដាក់ចូលណាណាអានេះគឺក៏មានប្រយោជន៍គឺខ្ញុំដាក់ចូលយើងគឺយើងទុកខាត់ពេលងាប់ណាគ្នាហើយឥឡូវយើងធ្វើការដាក់ប៉ុណ្នេះបានហើយយោហើយយើងមានមួយ set ហើយណាគ្នាយ៉ាច្រឡំបានបានទ្វាយើងធ្វើការញ៉ាំនំប៉័ងឲ្យវាមានកម្លាំងផងដែរហើយពេលយប់ហើយណាគ្នាអ្នកភូមិមិនតន់ចូលដេកខ្ញុំមិនដឹងធម្មតាដើរមើលសិនណាណាគ្នាដើរយួតណាគ្នាយើងធ្វើដើរយួតធ្វើចោលណាគ្នាអ៊ីអាក្មេងនេះអ៊ីមិនខិនក្មេងសុំអីរត់មកនេះឥឡូវដោយសារអ្នកភូមិដេកអស់ហើយយើងមានតែទៅដេកទេតោះយើងទៅដេកយើងអ្នកភូមិដេកអើយអត់ដេកទៀតមកថាមកទេតែតាអ្នកភូមិដេកយកដេកហ្នឹងគឺនៅតែយំមិនដែរអញ្ចឹងហើយភឺឯណាគ្នាភឺហើយកន្លែងនេះឃើញមានជ្រូកហកកាប់យកខ្វៃសាច់ជ្រូកហ្នឹងតែយើងឃើញអាពីរអ្នកជាតនោះវាជើងកែងហហក់ចូលវាយមានអីគៀងដល់កអ្នកគ្នាប៊ីងាំញ៉ាំថាខ្ញុំក្រែហ្នឹងខ្ញុំភ័យដល់កនេះស្មាងាប់បាត់អីតែអត់អីខ្ញុំចូលកាប់យកកាប់យកកាប់យកធ្វើជាវរៈប្រុសយ៉ាណាគ្នាយើងកាប់បានមួយហើយយើងគឺយើងខាងសាហាវខាងមែនតើតែនេះគឺអាដើមអីគេនេះមុតមុតហ៎ blueberry យើងគឺអត់ដឹងដែរតែអាហ្នឹងអ៊ីតបានជួយគេ creeper អាសត្វបំទុះណាគ្នាអាសត្វហ្នឹងឈ្មោះ creeper កាលនេះមឿតហើយគឺខ្ញុំមកកាប់សត្វជ្រូកស៊ីសត្វជ្រូកខ្វៃហ្នឹងអេសត្វជ្រូកខ្វៃឆ្ងាញ់ដែរមើលខ្ញុំយកដូចទៅអញហ่ะហឹមខ្ញុំធ្វើសត្វជ្រូកខ្វៃទៅកាលនេះឃើញកពៅយើងឃើញអីកាប់ហ្នឹងគឺខ្ញុំទុកស៊ីណាគ្នាកពៅនៅស៊ីកើតអត់ទេហើយខ្ញុំធ្វើការបេះស្រូវយកមកញ៉ាំយើងគឺខ្ញុំបេះស្រូវយកមកញ៉ាំផងបេះអាក្រហមក្រហម blueberry នេះផងហើយ blueberry ទៅចុះយ៉ា blueberry មកអាហ្នឹងពណ៌ blueberry ពណ៌ហ្នឹងហើយខ្ញុំខ្វះយើងយកដឹងផ្កាយទេខំឃើញអីដើរកាត់ហ្នឹងហើយនេះឃើញសត្វជ្រូកខ្វៃយើងកាប់មកបានសត្វវាមួយហើយកាលនេះគឺយើងដើររករើមើលភូមិហ្នឹងមកភូមិដើររុករើមើលទាំងអស់គឺអត់ទុកជឿណាណាគ្នាអាងយើងជិះពីភូមិនឹងនៅepisode ក្រោយអានេះដើរឃើញមកកាប់យកកាប់យកអត់មានខ្វល់អត់មានខ្វល់ទេណាគ្នាគឺយើងកាប់យកកាប់យកមកអាកែនេះអានេះខ្ញុំស្មានអានេះយកធ្វើស៊ុបបានតែវាត្រូវកាយគេអាប្លុកនោះមួយទៀតអញ្ចឹងយើងត្រូវការនោះហើយឥឡូវយើងធ្វើការចោះក្រោមមើលណាគ្នាកែនេះគឺរើបានសត្វមួយយើងទៅកែនេះមកអានេះមើលមើលហើយនៅគឺហើយអឺហើយហើយគឺអាវ៉ាន់យើងពេញបាត់ហើយគឺយើងឈឺដាក់ផ្ទះភ័យសិនប្រហែលអាវ៉ាន់យើងពេញណាស់ណាគ្នាគឺមិនត្រូវស្អីគេខ្លះទេស្អីគេខ្ញុំយកមកដែរអានេះទៅរងស្អុយគេយកមកទៀតទ្វាគេយកមកទៀតរង អាព្រូនេះចាំយើងប្រើនៅពេលក្រោយយើងអាចនឹងដាក់ឲ្យវាអឺធ្វើឡើងមកបានព្រួនដូចជាគេធ្វើមិនណាគ្នាគឺក៏យើងវាយគឺអត់តន់យកខ្ញុំវាយគឺអត់តន់បានណាគ្នាអាកានេះខ្ញុំពឿត microwave មួយយើងទុកអាំងសាច់ឈូកអាំងសាច់ផ្សេងផ្សេងញ៉ាំ microwave នេះគឺ microwave ទំនើបខ្លាំងមែនតើគ្រាន់វាដុតយូរយើងត្រូវការចាំវាមុននឹងចាំនឹងយើងឈិតតែកាប់ថ្មអំភើសិនយើងកុំតនេយើងកុំទុកចោលណាគ្នាទុកធ្វើធ្វើតែepisode ក្រោយយើងកាប់ទៅក្រោមគឺអឃើញដៃមែនណាគ្នាខ្ញុំលេនគឺអញិតខ្លាំងមែនទែនអត់អត់ដើមព្រាតធត់មើលទេណាគ្នាប្រហែលខ្ញុំទៅមើលសិនគេព្រាតធត់មកចេះមើលមើលព្រាតមកយ៉ាច្រឡំយូនេះពេលនេះតែពេលនេះពេលនេះអានសัตว์សัตว์ហ្នឹងបើយើងញ៉ាំទៅអញ្ចឹងវាអានឡើងឈាមច្រើនជាងមុនអាគ្នាហើយយើងព្រាត microwave ពេលទេមក microwave គឺសំខាន់ដើម្បីយើងដុតអាវ៉ាន់ញ៉ាំយើងដុតនំប៉័ងខ្លោដល់ទេដាក់ហ្នឹងតែមកដាក់មុងមួយទៀតយគឺយើងអាចហើយយើងមាន microwave 3អត់ស្គាល់ឈ្មោះទេហៅតែ microwave ទៅបានហើយហើយដាក់សាច់ចៀមណានេះសាច់ចៀមយ៉ាដុតអានោះមួយអាកែនេះអីដុតទេយើងមកអឺដាក់អាអាអីគេនេះអូអូអត់ដឹងដកអីណាគ្នាយើងវបrồi យើយើងដកអារបស់មានប្រយោជន៍ដាក់ចូលនឹងខ្លះណាគ្នាហើយយើងដកព្រួយសាច់យក5អ៊ីអាអានេះគេគេណាគ្នាខ្ញុំចេះប្រើតែខ្ញុំដាក់ចូលឲ្យអស់សាររបស់ហ្នឹងខ្ញុំចេះប្រើគឺខ្ញុំដាក់ចូលនឹងអស់ណាគ្នាយើងគឺខ្ញុំវអានេះឃើញឆ្កែរត់ហអីគេហឲ្យឆ្កែហ្នឹងឯងប៉ុន្តែដោយសារយើងអត់មានឆ្អឹងឲ្យវានឹងវាព្រមធ្វើម្ចាស់យើងទេឆ្កែរឹកណាស់ដល់យើងមានឆ្កឹកអីគេគេហៅឆ្អឹងណាឆ្អឹងមិនដឹងអីគេបូនណាបូនរបស់ស៊ីតនចឹងมันវាអឺធ្វើជានេះឯងខ្ញុំមើលរបៀបក្រាស់ថត់ណាគ្នាខ្ញុំមានខ្ជូងខ្ជូងខ្ញុំមាន10ឯណោះចឹងខ្ញុំអាចព្រាត់បានច្រើនសាច់ឈូកក៏ខ្ញុំមានគឺខ្ញុំទុកពេលម៉ានអីហ្នឹងយើងដាក់សាច់ឈូកបណ្ដោយញ៉ាំណាតែនេះព្រាត់ធុកបានហើយយើងហៅធុកមកទៅដាក់មកគឺយើងភ្លឺខ្លះយើងម៉ានទៅកន្លែងនេះយើងគឺយើងម៉ានគ្រប់ទីទីកន្លែងម៉ានយកម៉ានយកមកគឺយើងអត់មានឲ្យ set right ទេអីអីច្រឡំអត់មានអីគេគេហៅដៃដែរអត់មាន armor ដៃអត់មានអីរបស់ដៃទេគឺអត់មានតែម្ដងគឺអត់ដឹងមើលខ្ញុំជីកអត់ឃើញរ៉ែដៃឃើញតាថ្មយើងខ្ញុំសាំមកណានេះហើយឃើញមួយទៀតខ្ញុំឃើញ copper កន្លែងនេះយើងកាត់កុំឲ្យវីដេអូវែងពេកយើងកាត់មកយកណាយកច្រើន កាត់ ព ដល់ពេលយប់នោះខ្ញុំឈៀត គឺ គោះ ខ្ញុំ កដឹងឲ្យដាក់ភូ គឺ មិចូល អត់ ដេណា កាប់អីក៏ឃើញដែរ ឲ្យចូលដេចេះយើងទៅបាន កាប់ ហើយ យើ យើង ងប៉ុន្តែ អីដែរសិន យើងកុំធ្វើអីយើងមកវាយឯ យើង ង គឺ គោ យើងដេកមកភេទព្រឹកណា យ៉ា គ្នា ហើយបង គឺម៉ានក្រាស់គឺដេកអត់ដល់ ជួយ ម៉ាន បង ទីហ៎ នេះធ្វើខ្ញុំ ព្រឹក ចាំ បាត់ហើយ សាប់ ចំណែកមនុស្សយើងមិនដេក បង ដឹង នេះ មកមក ហៅម៉ែ អានេះគឺជាម្សិលមិញអាគ្នាអត់បានថតទេអាហ្នឹងគឺជា បង ស្នាដៃរបស់ Creeper យើងទាំងពីរកែនេះស្នាដៃរបស់ Creeper ណាគ្នាខ្ញុំសាមខាងមែនតើមកផ្ទុះអីមកផ្ទុះមុខផ្ទះខ្ញុំហ្នឹងខ្ញុំខឹងណាគ្នាអើយផ្ទុះខ្វះកន្លែងផ្ទុះហើយណាគ្នាអើយសាំមកយើងយើងកុំសាំច្រើនពេកយើងមកដាក់យកដាក់យកមកគឺដើម្បីធ្វើឲ្យផ្ទះយើងស្អាតជាងមុននឹងស្អាតទៅកើតទេណាគ្នាបំដីយើងអញ្ចឹងហើយទាំងវាអាចទៅពណ៌ខៀវមិនបានឬអត់ហើយយើងដាក់សិនមកប៉ែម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 គឺយើងដាក់មួយមួយណាគ្នាហើយនេះត្រូវការជីកយកដីមកវិញសាវាអាកែនេះវាធំដឹងដាក់គ្រាន់ឬអត់ហងផែវាអានឹងគ្រាន់ណាគ្នាយើងអានឹងគ្រាន់ដោយសារសល់ដីយើងច្រើនហើយនេះខ្ញុំកែនេះខ្ញុំគិតថាគ្រាន់ហើយតែនៅខ្វះ2ណាគ្នាខ្វះ2 3ទៀតហ៎មកដាក់យកដាក់យកមកគឺប៉ែមប៉ែមប៉ែមខ្វះ2ខ្វះ2ហ្នឹងមិនដឹងយកបិទទៀតហើយយើងសាក់ឡើងទៅផ្ទះមួយណាមកក្រៅដូចខ្ញុំមើលធន់ណាគ្នាចាំអភិសេកក្រោយចាំមើលមើលទៀត ខ្ញុំនឹងបញ្ចប់វីដេអូហើយណាគ្នា bye bye ណាគ្នាឈឿនមើលភូមិណាភូមិនេះទៀតខ្ញុំចេះហើយចឹងខ្ញុំនឹងបញ្ចប់វីដេអូហើយ bye bye.